បងគឺទាត់បងដល់ពេលខ្ញុំទាត់ទៅគាត់បាំងដៃប្រហែលជាចូលករៀងវិលហើយដល់ពេលតាមគាត់គាត់អោនមកយើងបត់កែងទៅគណៈពេលវេលាដែលយើងចំពោះដែលយើងវាយកែងទៅហ្នឹងគាត់ប្រុងនឹងបដូរអាវុធទៅវិញមកកាន់យើងគាត់វាយកែងនេះបងគាត់បត់កែងនេះតែយើងបត់ទាន់ដល់មុននិយាយពីធនផលិតវិញវាថាគាត់គ្រប់តែញើតយើងទេពេលនៅលើសង្វៀនខ្ញុំមើលទៅគឺមើលអត់ដឹងហ្មងថាគាត់ញើតយើងមិនញើតតែការវាយគាត់គឺគាត់ចេញមកធ្ងន់ធ្ងន់ធ្ងន់អូខេអត់តតងជាមួយនឹងចាប់ការប្រកួតបន្ទាប់តើយើងឃើញហើយកីឡាករថៃដែលត្រូវបាសយើងហើយមើលទៅខាត់គាត់របស់យើងមិនដឹងមើលទៅគាត់ដល់ល្អទេបងគាត់និយាយរួមគាត់ល្អគាត់ធ្លាប់ឈ្នះផលិតអញ្ចឹងយើងនេះព្យាយាមវឹកហាត់ឲ្យខ្លាំងដើម្បីជួបគាត់មុនការប្រកួតទល់ផលិតយើងបាននិយាយថាមើលទៅគូនឹងមិនស្លប់ទេអញ្ចឹងឡើងទៅដឹងតែបដូរតែម្ដងឬក៏មិនខ្ញុំស្ដាប់តាមលោកគ្រូដែរបងលោកគ្រូគាត់ថាអត់ទាន់ឲ្យបដូរទេចាំមើលដែរការវាយសិនបងហើយគាត់ទៅឈរទល់លេងមួយគាត់សិនដល់ពេលយើងទាត់គាត់ចូលទៅគាត់រៀងត្រេតយើងទៅតាមហ្មងអាចឱកាសមិញគិតថាមកពីគាត់ផ្ត់ឬក៏មកពីយើងធ្វើបានល្អតែម្ដងអត់ដឹងដែរបងមិនដឹងថាគាត់ផ្ត់ឬក៏យើងធ្វើបានល្អឬអត់ហ៊ាននិយាយបងតែឃើញថាផលិតពេលចាប់បានទាត់សម្បត្តិអីមួយជើងឆ្វេងពេលហ្នឹងឃើញថាទាត់ចំអីគេដែរតែឃើញអាការៈផលិតដូចជាចាប់ដើមត្រេតមិនដឹងទាត់ចំហើយចំកបងព្រោះឯងគាត់លើកដៃបាំងមកយើងទាត់វេជើងស្ដាំអញ្ចឹងគាត់រឿងវេបងអូខេហើយបាទយើងងាកទៅអាកលាក៏ផាត់ធនាវិញជួបផាត់ធនាប្រហែលដងបាទជួបផាត់ធនា2ដងហើយបង2ដងហើយបើជួបម្ដងទៀតសង្ឃឹមប្រហែល100សម្រាប់អាគាត់បើជួបម្ដងទៀតសង្ឃឹម70%បង70%ទៅការប្រកួតជាមួយអាតូនពេលមិញគាត់ទៅណាមើលខ្ញុំមើលឃើញបងព្រោះមនុស្សច្រើនពេកយើងមើលបានតាមប្រឡោះនេះមើលទៅឃើញព្រិលបាទសម្រាប់ខ្ញុំមើលឃើញថាផាត់ធនាគឺល្អជាងមុនបងថារឹងជាងមុនកម្លាំងគាត់ពុះវាយតែពេលឡើងបានទួគាត់គេល្អជាងមុនហើយបើប្រហែលអាចនឹងថាតែមានស្គីលអីដើម្បីទប់ទល់ជាមួយគាត់ទេសម្រាប់ខ្ញុំគឺអត់ទាន់ហ៊ានថាទេបងព្រោះឲ្យយើងនៅពេលវេលាយូរដែរចឹងយើងចាំមើលគេគាត់វាយហើយយើងខំធ្វើតែថាបាច់ថ្មីហើយទៅគាត់បាត់តាមតែមិនសិនគេគាត់ទៅទេគាត់និយាយថាបើសិនជាបដោយ15ទឹកខ្ញុំគិតថាបាល់មួយយើងមើលទៅគាត់ល្អចាប់មិនជើងគាត់តាមដែលយើងបានបាយគាត់គឺមកពីព្រះឆ្នាំដល់ចឹងគឺថាខ្លួនឯងអាចជួបបានហើយបើសិនជាមានការទៅវិញបានអាចឲ្យគេរកចាំបានតាមខ្ញុំគឺស្ញាតមិនណាត់គឺមានរំខានខ្លួនឯងនឹងល្អជាងមុនច្រើនព្រោះអីយើងធ្វើបានលឿនត្រៀមនិយាយរួមទៅទាំងស៊ូខ្ញុំហាត់បាន3សប្តាហ៍ខ្ញុំហាត់ស៊ូខ្ញុំពេញហើយតាមចុះហ្គោ
33ដល់60ហ្នឹងតែដល់ពេលជុំដល់ទឹកប្រងមេជើងមេជើងតែទីថ្ងៃគឺហើយយើងបៃតានរបស់យើងដឹងថាយើងចិត្តដៃគឺដល់ខ្ញុំគឺខ្ញុំស្ដាប់យុទ្ធសាស្ត្រវិលពូលពូគាត់ប្រាប់ខ្ញុំទឹកមួយទឹកពីរគឺគាត់ហើយលេងជើងឬកាពីអានច្រើនប្រភេទទឹក3ទឹក4បានគាត់ហើយលេងហើយគាត់គិតថាជួបថាណាលេងគាត់យើងគាត់ជួបគាត់ជួបទៅហើយមកហើយគិតថាលេងវិញបាក់គាត់ទៅតាមអញ្ចឹងគឺអត់ដល់ដល់ទេបងអត់ដល់ដល់ថាយើងទៅយុទ្ធសាស្ត្រថ្មីឬក៏ប្រើយុទ្ធសាស្ត្រដែលដែលយើងខ្លោបាយគាត់ទេព្រោះយើងអត់ដល់បានមើលសមត្ថភាពគាត់តែពេលគាត់បាយពីពេលតែពេលដែលតែថ្ងៃណាមួយគឺខ្ញុំជាយាមមើលបាយគាត់ចាប់បាយគាត់សុំសម្ងូតតោងជាមួយនឹងគ្រូយើងឃើញមុនពេលដែលឡើងពេលដែលជាចិត្តចាប់តាមការគួរគ្រូគាត់ផ្សិតតើអ្វីដែលគាត់ផ្សិតពេលគាត់សាប់គាត់សាប់ប្រាប់ថាហើយយើងលេងជើងលេងជើងទឹក2ទឹក1ទឹក2ទឹក3ទឹក4ទឹក5ដូចយើងចេញដែរច្រើនជាងតែដំបូងគឺល្បិចចាប់ទៅយើងលេងជើងហើយយើងគួរបានគាត់ទៅសាន់តែគាត់យើងលេងជើងតោះអីទៅគេមកថាជាងតែដំបូងគាត់គិតថាមើលទៅយើងលេងជើងដំបូងហើយតែពេលយើងចូលជើងទៅគាត់រៀងវិញយើងតាម